្រះមហាក្សត្រអង់គ្លេស Charles ទី3បានអានសន្ទរកថាដែលតាក់តែងដល់រដ្ឋាភិបាលបញ្ជាក់អំពីអត្ថភាពនៃនយោបាយដឹកនាំប្រទេសអាណត្តិថ្មីក្រោយជោគជ័យយ៉ាងត្រចះត្រចង់នៅក្នុងសម័យបោះឆ្នោតសភាថ្ងៃទី4កក្កដាគណៈបកពលករដឹកនាំដោយលោក Keir Starmer បានឱកាសត្រឡប់មកកាន់អំណាចវិញបន្ទាប់ពីអខានអស់រយៈពេល14ឆ្នាំជាមួយនឹងកម្មវិធីនយោបាយបំរើរាស្ត្រនាយករដ្ឋមន្ត្រី Keir Starmer បានធានាអះអាងថាកម្មវិធីនយោបាយរបស់រដ្ឋាភិបាលផ្អែកទាំងស្រុងទៅលើគោលការណ៍សន្តិសុខសមធម៌និងការផ្តល់ឱកាសឲ្យគ្រប់ប្រជាពលរដ្ឋរដ្ឋាភិបាលកណ្ដាលឆ្វេងនិយមនេះដែលធ្លាប់សន្យានៅពេលឃោសនាគិតគូរអំពីបញ្ហាថវិកាឲ្យបានម៉ត់ចត់ផ្តល់អាទិភាពដល់គម្រោងច្បាប់ជាង35ផ្តោតជាពិសេសទៅលើកំណើនសេដ្ឋកិច្ចការបង្កើតទីផ្សារការងារអន្តរប្រវេសន៍ទំនាក់ទំនងជាមួយអឺរ៉ុបព្រមទាំងការគិតគូរសង់លំនៅឋានថ្មីព្រមទាំងហេដ្ឋារចនាសម្ព័ន្ធមធ្យោបាយដឹកជញ្ជូនទៀតដើម្បីប្រយុទ្ធប្រឆាំងនឹងអន្តរប្រវេសន៍ខុសច្បាប់រដ្ឋាភិបាលអង់គ្លេសថ្មីនឹងបង្កើតកងកម្លាំងសន្តិសុខថ្មីមានអំណាចប្រយុទ្ធប្រឆាំងនឹងភេរវកម្មដើម្បីពង្រឹងការទប់ស្កាត់សកម្មភាពរបស់មេខ្យល់នាំមនុស្សឆ្លងដែនប្រឈមនឹងកង្វះលំនៅឋានរដ្ឋាភិបាលថ្មីនឹងអនុម័តច្បាប់ពន្លឿននិងសម្រួលគម្រោងសាងសង់អគារស្នាក់នៅធំៗរដ្ឋអង់គ្លេសនឹងវិលមកគ្រប់គ្រងបណ្ដាញមធ្យោបាយដឹកជញ្ជូនផ្លូវដែកដែលធ្លាក់ក្នុងដៃក្រុមហ៊ុនឯកជនតាំងពីទសវត្សរ៍ឆ្នាំ90មកបន្តិចម្ដងដើម្បីអាចបញ្ចុះតម្លៃធ្វើដំណើរឲ្យបានសមរម្យរដ្ឋាភិបាលប្រសូតចេញពីបកពលករអង់គ្លេសរំពឹងពង្រឹងទួនាទីរបស់ភ្នាក់ងារទទួលបន្ទុកត្រួតពិនិត្យចំណាយសាធារណៈឲ្យបានកាន់តែឯករាជ្យឈានឆ្ពោះទៅរកស្ថិរភាពសេដ្ឋកិច្ចមិនសាព្រោះភាពឆោឡោដល់ទីផ្សារហិរញ្ញវត្ថុដូចសម័យអង់គ្លេសមាននាយករដ្ឋមន្ត្រីជាអ្នកអភិរិយនិយមក្នុងឆ្នាំ2022ជាឧទាហរណ៍ទេលើផ្នែកការទូតវិញលោក Keir Starmer មានជំហរចាប់ផ្ដើមសារជាថ្មីក្នុងទំនាក់ទំនងអង់គ្លេសជាមួយសហភាពអឺរ៉ុបបន្ទាប់ពីដើរបែកបាក់ចេញពីសហភាពយ៉ាងចុកចាប់មកលោក Starmer នឹងមានកិច្ចសន្ទនាស៊ីជម្រៅជាលើកដំបូងជាមួយនឹងប្រធានាធិបតីបារាំង Macron នៅថ្ងៃប្រហ័សដើម្បីរកចំណុចចាប់ផ្ដើមថ្មីជាមួយនឹងបារាំងវិធានការជាអាទិភាពមួយទៀតគឺការធ្វើទំនើបកម្មរដ្ឋធម្មនុញ្ញដោយគ្រោងធ្វើកំណែទម្រង់សភាជាន់ខ្ពស់អង់គ្លេសរដ្ឋាភិបាលអង់គ្លេសថ្មីនេះប្រកាសនៅថ្ងៃពុធបញ្ចប់ទួនាទីសមាជិកសភាជាន់ខ្ពស់92រូបក្នុងចំណោមសមាជិកសភាជាន់ខ្ពស់សរុប800នាក់ដែលភាគច្រើនមានទួនាទីអស់មួយជីវិត។